ដល់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំនឹងនាំបងប្អូនមកទស្សនាឬមួយក៏យើងអាចនិយាយថាយើងធ្វើដំណើរទស្សនកិច្ចនៅកន្លែងក្រុមហ៊ុនឡាន Range Rover Land Rover នៅសហរដ្ឋអាមេរិកទាំងអស់គ្នាយើងមើលថាចង់នឹងថាតើនៅនឹងឥឡូវមាន stock អីគេខ្លះមាន mode អីគេខ្លះហើយតម្លៃវាតម្លៃប្រមាណអញ្ចឹងបាទឥឡូវនេះខ្ញុំបាទភិរិននៅសហរដ្ឋអាមេរិកនៅរដ្ឋ California នៅទីក្រុង San Jose ខ្ញុំធ្វើការ live ផ្ទាល់ពីនឹងទៅដោយបងប្អូនបានដឹងអញ្ចឹងថ្ងៃនេះខ្ញុំមកដល់ក្រុមហ៊ុន Range Rover ហើយខ្ញុំឃើញឡានច្រើនមែនទែនមានតាំងពី Land Rover Defender មានទាំងពី Range Rover បាទមាន Vogue មានបាទមាន Sport មាន Long Wheelbase ច្រើនមែនទែន Jaguar បាទពួកអីនៅ Range Rover ហ្នឹងគឺមាន Jaguar មាន Land Rover ហ្នឹងឯងបាទហើយ Defender នៅពីក្រោយខ្នងខ្ញុំនេះគឺមានច្រើនមែនទែនបងប្អូនទាំងគ្នាហើយមុននឹងចាប់ផ្ដើមយើងទៅមើលឡានសួរសុខទុក្ខបងប្អូនអស់គ្នាតិចសិនសុខសប្បាយទេមកយើងនេះទទួលទានអាហារពេលព្រឹកហើយនៅបាទជួយប្រាប់ខ្ញុំវិញផងតើតើជាមួយនឹងរូបភាពនិងសំឡេងស្ដាប់បានឮច្បាស់អត់បងប្អូនឥឡូវវារៀងត្រាក់ខ្ចោលណាបាទរៀងត្រាក់ខ្ចោលបន្តិចអញ្ចឹងខ្ញុំជួយប្រាប់ខ្ញុំវិញផងដើម្បីយើងបន្តដំណើរទស្សនកិច្ចទាំងអស់គ្នាបាទខ្ញុំនៅនេះខ្ញុំសុខសប្បាយជាទេអត់តែអាកាសធាតុវារៀងត្រជាក់ទៅលើល្ងាចអញ្ចឹងទើបខ្ញុំធ្វើការ live ឥឡូវទៅឯណាមួយរៀងមានញឹកជាមួយនឹងការងារបងអញ្ចឹងបើសិនមានពេល live បានច្រើនបាទមានឡានច្រើនបងប្អូនអរគ្នាមានទាំង Defender 90 Defender 100 110បាទហើយខាងក្នុងសូរូមខ្ញុំមិញចូលទៅក្នុងហ្នឹងមានប្រភេទ Defender ឆ្នាំ1997មកគ្រឿងទើបតែប្រើបានដូចជា 60,000 ម៉ៃប៉ុន្តែតម្លៃវិញគឺ 90,000 ដុល្លារខ្ញុំគាត់ទៅលើ 90,000 ដុល្លារអូញាក់សាច់បាទនៅកន្លែងនេះគឺជា Land Rover មួយដែលនៅចិត្តខ្ញុំគេហើយអញ្ចឹងពីច្រើនគឺខ្ញុំមកកន្លែងនេះតានេះវាមាន Land Rover មាន BMW មាន Porsche នៅប្រហែលជា200ម៉ែត្រ300ម៉ែត្រពីខ្ញុំហើយមកបន្ទាប់មកមានកន្លែងតុងជាតិខាងក្រោយនោះគឺកន្លែង Dealer Land លក់ Jeep លក់ Ram ហើយនឹង GMC បាទហ្នឹងហើយទៅខាងនោះបន្តិចទៀតទៅខាងនោះបន្តិចទៀតគឺជាមាន Lexus មាន Audi បាទមាន Ford អញ្ចឹងមកជួរនេះគឺមានឡានច្រើនមែនទែនបងប្អូនទាំងអស់គ្នាសំខាន់គឺយើងចង់ខ្ញុំចង់និយាយថាមានពេលតានេះខ្ញុំមកឃើញអញ្ចឹងទៅខ្ញុំក៏ឡាយទៅបាទបាទជម្រាបសួរបងសុកយើងសុកសบายបងសួស្ដីបងមាសសុតឈ្មោះបងប្រុសបងមានសិតអូខេនៅខាងក្រោយខ្នងខ្ញុំនេះគឺជា lot របស់ Defender ហើយ Defender គឺបងប្អូនអ្នកគ្នានេះគឺមាន23 24 25នៅមកជួម្ដុំខ្ញុំឡើយនេះមានជាប្រភេទឡានថ្មីហើយទៅខាងនោះជាប្រភេទឡានមកទឹកអញ្ចឹងយើងដើរចាំមើលយើងដើរជុំវិញនឹងបន្តិចមើលឡានថ្មីទាំងអស់គ្នាទៅហើយយើងចាំទៅមើល showroom នៅខាងក្រោយខ្នងខ្ញុំនឹងបន្តិចបាទshowroom នឹងមានឡានល្អល្អច្រើនឬមួយក៏ឡានដែលបានសូលដែលបានលក់ហើយគឺវាទុកនៅក្នុងដែរអញ្ចឹងតិចទៀតយើងចាំចូលមើលទាំងអស់គ្នាបងប្អូនទាំងអស់គ្នាហើយគាត់ថាចាំមើលឲ្យបងប្អូនគាត់ចូលមើលក្នុងការឡាយនឹងរៀងបានច្រើនតិចទៅបាទបាទបងសុខហេងសុស្ដីបងសុខសប្បាយជាងទេបងប្អូន30ជាងអ្នកនៅក្នុងនេះកំពុងតែទស្សនាការឡាយរបស់ខ្ញុំនេះបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយកុំឲ្យតែឈឺទៅដើម្បីឥឡូវសេដ្ឋកិច្ចវាយើងដើរអំសៅទៅមុខឬក៏នៅនឹងហើយសំខាន់កុំឲ្យតែយើងឈឺបានហើយបាទកាលណាយើងឈឺទៅវាចំណាយអស់ច្រើនអូខេអូខេបងប្អូនទាំងអស់គ្នា
ខ្ញុំគិតថាខ្ញុំនឹងបែកាមេរ៉ាឲ្យបងប្អូនបានឃើញនៅឡាន Defender ឆ្នាំ2024វាមានរូបរាងយ៉ាងម៉េចវាខុសគ្នាជាមួយនឹងខុស2023ម៉េចឬក៏ Defender ឆ្នាំ2025បាទ option មួយណាដែលបងប្អូនពេញចិត្តបងប្អូនអាចខមមិននៅក្នុងទៅឬមួយក៏ផ្ញើសារក្នុង page ខ្ញុំមកខ្ញុំនឹងប្រាប់ជូនបន្ថែមទៀតណាតែឥឡូវយើងទៅមើលទាំងអស់គ្នាអូខេ enough talking បាទអូន Alpha មានបងសាមឿននៅអាមេរិកអត់មាន Alpha ទេបងហ្នឹងហើយខ្ញុំបងប្អូនទាំងអស់គ្នានេះគឺជាឡាននេះពណ៌សរបៀប snow បាទរបៀបសរបៀបតកហ្នឹងហើយហ្នឹងគេមិនហៅថាកម្មៃទេណាបាទនេះមានសរហ្នឹងជើងសរនេះគឺសរច្បាស់ស្អាតមែនតើហ្មងហ្នឹងហើយហើយតាក់តងជាមួយនឹងអានេះឆ្នាំ2000ប៉ុន្មាននេះអូនេះអូខេគេដាក់នៅកន្លែងនេះឆ្នាំ2024នេះ Range Rover 130S អត់សំទោស Defender 130S ហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលទាំងអស់គ្នាបាទអម130នេះគឺកៅអី3ជួរហ្នឹងហើយអញ្ចឹងមួយជួរនេះសិន24 25ទៅហើយអញ្ចឹងខ្ញុំឲ្យបងប្អូនយើងទស្សនកិច្ចទាំងអស់គ្នាណាអានេះពណ៌គេហៅថាmat black វាមិនខ្មៅឡងទេខ្មៅតែរៀងខ្មៅអាប់បាទខ្ញុំស្រឡាញ់ Defender មែនតើនៅពេលដែលគេ highlight ជាមួយដូចជាដៃចេះអានេះតាមពិតជាប់ទេប៉ុន្តែគេ highlight កន្លែងហ្នឹងមកគឺមើលទៅស្អាតមែនតើមកបាទជាពិសេសភ្នែករបស់វាបាទគឺស្អាតណាស់នៅពេលដែលជីពេលយប់បើកភ្លើងមកគឺស្អាតមែនតើហើយគេមាន rack នេះទៀតបាទឡាននេះគឺមកមកឈុតមាន rack បាទមានគេហៅថាប្រាប់ដាក់អីវ៉ាន់នៅលើតំបូលបាទសម្រាប់ camping អីចឹងណាបាទអានេះទូវែងមកបងប្អូនគ្នាតែឡាននេះក៏130ដូចគ្នាដែរ138ដូចគ្នាដែរបាទមាន option ច្រើនមកជាមួយទៀតតែយើងធូរលុយបន្តិចមិនចាំបាច់ចម្លងប៉ុន្តែក៏គេគិតចូលនៅក្នុង option ហ្នឹងដែរបាទក៏គេគិតចូលនៅក្នុង option កញ្ចក់ឡានដែរអញ្ចឹងណាបាទនេះជាប្រភេទទូខ្លីបាទ Defender ទូខ្លីទៅទីនេះបងដុល្លារតកតងជាមួយនឹងគ្រឿងបងជួយឆាតចូលក្នុង page មកបងណាខ្ញុំនឹងធ្វើការឆ្លើយតបទៅបងវិញបាទបន្ទាប់ពីខ្ញុំឡាយចប់បងណាបាទអរគុណមកអរគុណបាទប្រភេទពួកនេះគឺសិតតាជាទូខ្លីបាទនេះ110ប្រភេទទីដើមខែស្គីបាទហើយមកជួរខាងនេះបាទម្ដុំនេះគឺសិតតែ Land Rover Defender ទាំងអស់ហ្នឹងហើយតម្លៃវិញគឺតកតជាមួយតម្លៃខ្ញុំនឹងយកឡាននេះមួយខ្ញុំមកមើលតម្លៃទាំងអស់គ្នាហើយយើងអាច estimate បានហើយនេះគឺជាតម្លៃ final price របស់ឡាន Defender 85,000 ជាងនិយាយថា 86,000 ចុះដោយសារគេមាន mark up price រហូតទៅដល់អានេះ package តើប៉ានេះដូចជាតម្លៃ mark up អញ្ចឹងតម្លៃ3000ជាងនេះ3500នេះហ្នឹងហើយអានេះគាត់តែជាតម្លៃដែល dealer គេដាក់បន្ថែមណាដើម្បីឲ្យយើងចាយលុយបន្ថែមអាហ្នឹងយើងនិយាយឲ្យត្រង់ទៅតើគេគាត់តែដាក់កញ្ចប់កញ្ចប់នេះយើងអាចយកចេញទៅបានទេបាទអញ្ចឹងតម្លៃរបស់វា80000ជាងនេះសរុបចុងក្រោយគឺ86000បាទអញ្ចឹងបងប្អូនអាចដឹងឲ្យថាតម្លៃឡាន Defender ទាំងអស់នេះគឺចាប់ពី 70,000 ទៅដល់ 80,000 ជាងបាទទៅតាម option ណាបាទឬមួយក៏ឡានប្រភេទទូវែងដូចជា3កៅអីនោះវាអាចតម្លៃទៅដល់ 100,000 ដុល្លារវាអាចអញ្ចឹងខ្ញុំអត់ទាន់បានឃើញ sticker លើនឹងទេតែតម្លៃក៏វាក្បែរនឹងដែរបាទវាគ្រាន់តែខុសទៅលើ option ខុសទៅលើទំហំម៉ាស៊ីនបាទទំហំម៉ាស៊ីនអានោះវាមានម៉ាស៊ីន 2 ចុច
វាមានម៉ាស៊ីន 3. បាទ 3.0 លីត្រឬក៏ 3000 cc ហ្នឹងឬមួយទៀត2.0 លីត្រឬក៏ 2000 cc បាទហើយប្រភេទមួយជួរខាងនេះគឺជាប្រភេទ Land Discoveryបាទបងប្អូនដឹងហើយ Range Rover វាមាន option ច្រើនមែនតើបាទមាន Discovery មាន Adventure បាទមាន Defender មាន Vogue មាន Sport បាទមាន Dynamic ច្រើនមែនតើបាទតែ Land នេះគឺជាប្រភេទ Land ដែល option full បាទមាន Heads Up Display ហើយតាក់ទងជាមួយនឹងគាត់ណា Discovery ក៏វាមាន option របស់វាដែរបងប្អូនអរគ្នាឃើញទេឃើញបងប្អូននេះឃើញអាចោលឯនេះបាទចោលកាងក្រោយហ្នឹងគឺអត់មានអាឡងទេប៉ុន្តែទៅដល់ឡាននោះគឺខ្មៅឡងបាទសំបីតាយ៉ានក៏ខុសគ្នាដែរអញ្ចឹងមានតែថា option វាគឺអានេះខាងស្ដាំដៃខ្ញុំនេះគឺពិសេសជាងបាទ Range Rover Discovery ឥឡូវយើងទៅមើលតម្លៃឡានមួយនេះថាតម្លៃវាប្រហែលតម្លៃឡាននេះថ្មីនៅសហរដ្ឋអាមេរិកគឺតម្លៃ69,000 $ បូកជាមួយនឹងចប់ផ្សេងផ្សេងវាឡើងមក70,000 $ចុះបងប្អូនអរគ្នាបាទឡាននេះគឺតម្លៃ70,000 $ឆ្នាំ2024ប្រភេទ Discovery S បាទកម្លាំងម៉ាស៊ីន 2.0 លីត្រឡាននេះបាទកម្លាំងម៉ាស៊ីន 2.0 លីត្រចំសាំងកម្លាំងម៉ាស៊ីនវាទូចមែនតើបើយើងនិយាយពីមៀតគឺបាទកម្លាំងម៉ាស៊ីនប៉ុន NH200 T ប្រែគាត់វាមានធូបោមានអីបាទបច្ចេកវិទ្យារបស់វាគឺផ្សេងខុសគ្នាប្រែគាត់ថាម៉ាស៊ីនទូចរូបរាងវាធំបាទហើយសម្រាប់ option ឡានមួយនេះវិញតម្លៃវាសរុបគឺ80,000ជាង80,000 $8,000ជាងបាទហើយឡាននេះគឺជាប្រភេទឆ្នាំ2024ដូចគ្នាតែ option ប្រភេទ performance edition សូមមើលរេងបងនេះរេងបងនេះរេងបាទហើយនៅខាងមុខខ្ញុំនេះតិចទៀតហ្នឹងគឺជា Defender បាទតួវែងហ្នឹងហើយអានេះតួវែងសម្រាប់ Land Range Rover គឺនៅខាងក្រោយទៅបងបងបនទិញនោះនៅខាងក្រោយចាំមើលខ្ញុំដាវវាយ៉ាងមិនចេះទៅតិចហើយខ្ញុំបងបានឃើញ Range Rover ហើយបាទនេះគឺសិតជាប្រភេទ Defender ទូវែងក្អី3ជួរបាទហ្នឹងហើយបើយើងនិយាយមើលអត់ខុសទេអានេះប្រភេទពួក130បាទ P130 P110នេះគឺជា Range Rover បាទនៅអាមួយទៀតអាប្រភេទពូ Evoque នៅខាងមជ្ឈាងខាងនោះបងប្អូនអរគ្នាមជ្ឈាងខាងនោះឥឡូវយើងចំណាយពេលមើលនៅកន្លែងនេះប្រហែលជា10នាទីសិន15នាទីសិនបន្ទាប់មកចាំខ្ញុំដើរទៅកន្លែង Range Rover Evoque ឲ្យបងប្អូនអរគ្នាមើលបាទនេះរូបរាងខាងក្រោយរបស់ Defender បងប្អូនអរគ្នាគឺឡាន Defender គឺមើលទៅស្អាតមែនតើបាទហើយតាក់ទងជាមួយឡានមួយនេះនេះគឺជាប្រភេទ Range RoverRange Rover អ្វីយើងមើលទាំងអស់គ្នា Range Rover Velar Dynamic HSE តម្លៃ90,000 $ 90,745 $ បាទឆាននេះប្រភេទនេះគឺជាប្រភេទ Range Rover Velar បាទអញ្ចឹង Velar វាមាន option ដែរបងយើងមើលយ៉ាងវាទៅបាទនេះ option ខ្ពស់នេះ option ទាបបាទឆ្នាំ2024បងប្អូនអរគ្នាតម្លៃមិញគឺ80,000 $ ជាងយើងមើលវ៉ាលែមួយនេះតើតម្លៃវាប្រហែលតម្លៃនេះគឺជាតម្លៃនេះតែ70,000តែ80,000នេះអញ្ចឹងអានេះមិញហ្នឹងវាខុសគ្នា8,000 $តើតោងជាមួយនឹងឡានមួយនេះហើយនឹងឡានមួយនៅខាងនោះបាទតម្លៃដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នានឹងគឺមិនតន់បោកបញ្ចោជាមួយនឹងពុននៅសហរដ្ឋអាមេរិកទេណាបងប្អូនអរគ្នាបាទពុនឡានថ្មីយើងនិយាយចំទៅគឺពុនឡានថ្មីប៉ុន្តែបើសម្រាប់ឡានមួយទឹកគឺយើងអត់ចាំបាច់បង់ពុនទេកន្លែងខ្លះគឺគេទាមទារឲ្យយើងបង់ពុនប៉ុន្តែបើសិនជាយើង
យល់អំពីការតែងឡានមកទឹកយើងដឹងអំពីច្បាប់នៃការតែងឡានមកទឹកគឺយើងអត់ចាំបាច់បង់អីគេទេពេលគាត់ថាកន្លែងលក់ឡានមួយចំនួនខូចដែរនិយាយចំទៅបាទគេចង់បានលុយពីយើងហ្មងហ្នឹងហើយគេចង់ឲ្យយើងចាយលុយវាដាក់ package ស្មោដូចជាការពារគ្រោះមានsticker មានស្អីស្អីអញ្ចឹងណាបាទ maintenance អីផ្សេងផ្សេងអញ្ចឹងទៅគេដាក់ add up មកដើម្បីយកលុយពីយើងប៉ុន្តែតាក់តងនឹងកញ្ចប់ហ្នឹងបើយើងតែងយកទៅស្រុកខ្មែរយើងអត់ចាំបាច់ដាក់អស់ហ្នឹងទេមិនអត់ចាំបាច់ចំណាយលុយបាទព្រោះវាយើងអត់ត្រូវការប្រើនៅនោះហ្នឹងហើយអូខេនេះគឺជា Range Rover តែបងប្អូនដឹងថានេះគេជាប្រភេទឡានតូចដូចជា Evoque ហ៎បងប្អូនអរគ្នាបាទឥឡូវយើងមើលបន្តិចទៅបើតាមខ្ញុំចំណាំមើលអាខ្លៃហ្នឹងដឹងថា Evoque ហ៎អូខេបាទនេះ Range Rover Evoque បាទបាទអមិញវ៉ាលែឥឡូវឡើងដក Evoque ម្ដងឥឡូវយើងមើល Evoque Evoque គឺជាប្រភេទឡាន Range Rover Mini SUV បាទវាតូចជាងគេឡានហ្នឹងបាទតូចច្រឡឹងហ្នឹងហើយសមាជិកគ្រួសារតែគ្នាចាប់ពី4នាក់ចុះក្រោមគឺល្មម4នាក់ចុះក្រោមគឺល្មមបាទតម្លៃឡាននេះគឺតែ60,000ដុល្លារជាងទេ66,000ដុល្លារហើយឡាននេះជាប្រភេទឆ្នាំ2024 Dynamic SE កម្លាំងម៉ាស៊ីនវាតែ 2.0 លីត្រទេបាទហ្នឹងហើយអញ្ចឹង Range Rover វាមានម៉ាស៊ីន 2. ច្រើនខុសតែប្រភេទពូ Defender ម៉ាស៊ីន 2. អត់សូវសម្បូរបាទហ្នឹងហើយបងរុកបងវ៉ាន់ដេតស្អាតបងស្អាតឡាននេះស្អាតស្អាតហើយ100គីឡូស៊ីសាំងមិន100គីឡូពួកនេះវាបើយើងនិយាយទៅវាស៊ីក្រម10លីត្រ100គីឡូស៊ីក្រម10លីត្រពី8លីត្របាទ8ទៅ9លីត្រអស់ហើយហ្នឹងហើយស៊ីក្រមហើយអាស្រ័យលើយើងជន់ដែរអញ្ចឹងបងហ្នឹងហើយយើងជន់ខ្លាំងក៏វាអាចស៊ីលើ10លីត្រដែរបាទតែមិនក្រមមិនអាចរហូតទៅដល់10 20លីត្រទេយ៉ាងច្រើនស៊ីអស់ខ្លាំងណាស់វា2 10លីត្រហ្នឹងបងបាទតែបងប្អូនអរគ្នាមើលបាទរៀងខាងក្រោយមិញយើងមើលពីមុខឥឡូវយើងមើលពីក្រោយម្ដងបាទនេះគឺ Evoque បាទអញ្ចឹងមកជួរនេះគឺសត្វតែ Evoque ទាំងអស់ណាបងប្អូនអរគ្នាបាទមានគ្រប់ពណ៌មានពណ៌សមានពណ៌ខ្មៅមានពណ៌ទឹកមាសមានពណ៌អានេះពណ៌ដូចជាពណ៌អីនេះបាទវាមិនពណ៌អានេះគេហៅពណ៌អីទេខ្ញុំវាមិនសក៏មិនចំសបាទអូនេះពណ៌ផ្សែងបរិយបាទស្តៀងពណ៌ផ្សែងបរិយឡាននេះនេះខ្ញុំរត់នឹងអត់តន់អត់ចង់ឃើញបាទពណ៌សអានេះ highlight logo ពណ៌ខ្មៅបាទនេះពណ៌រៀងទឹកប្រាក់ឡាននេះពណ៌ផ្សែងបរិយដែរហើយនេះពណ៌ rose gold បាទពណ៌ទឹកមាសសួស្តីបងប៊ុនរ៉ានបងសុខសប្បាយបងជម្រាបសួរបងរតនាសុខសប្បាយជាទេបងបាទហើយឥឡូវយើងមកមើលមកជួនេះគឺមានឡាន Sport បាទមានឡាន Jaguar បាទមាន Jaguar Sport 3គ្រឿង4គ្រឿងនៅទីនេះអញ្ចឹងមកជួនេះគឺសិត Jaguar ទាំងអស់ហើយមកជួខាងក្រោយក៏មាន Jaguar ដែរតែយើងដើរបន្តិចសិនតាហ្នឹងហើយនេះជាប្រភេទឡាន Sport របស់ Jaguar មានជាប្រភេទដបូលហៅ Soft Top និង Hard Top អញ្ចឹងដបូលបើកនិងដបូលបិទតាមបងប្អូនអរគ្នាយើងមើលដល់ឡាននេះមើលមកចុំសិនណាបាទ Jaguar បងប្អូនទាំងអស់គ្នាពាក្យច្រើនគាត់សួរខ្ញុំតាបងតាឡាន Jaguar យកចូលពីអានាំចូលពីអាមេរិកនិង Jaguar ដែលនាំចូលពីប្រទេសអង់គ្លេសវាដូចគ្នាអត់ចម្លើយគឺអត់ដូចគ្នាទេបងប្អូនអរគ្នាហ្នឹងហើយអ្នកលក់ឡានក៏គាត់ដឹងប៉ុន្តែពាក្យច្រើនគឺបងប្អូនយើងអ្នកប្រើប្រាស់តែគាត់អត់សូវតាមដានគឺគាត់អត់ដឹងអញ្ចឹងខ្ញុំចង់ប្រាប់ថាគឺវាអត់ដូចគ្នាទេតើតោះជាមួយតម្លៃឡាននេះ 87,000 ជាងឆ្នាំ2024កម្លាំងម៉ាស៊ីនញាក់បាទ 5.0 លីត្រ V8 Supercharged ហ្នឹងហើយតែនិយាយទៅសិតតែគេថាឡាននេះអានេះបាទនេះគុច4ណាគុច4បាទនេះផ្លេកវាអ្នកព្រើជាប្រភេទគុជដេញគ្នាដូច
Lexus Esport អីចឹងណាយើងនិយាយស្រួលយល់តែចំណែកឡានមួយនេះវិញតម្លៃ 93,000 ដុល្លារបាទខុសគ្នាប្រហែលជិត 10,000 ដុល្លារជាមួយនឹង soft top បាទ soft top នេះបើយើងនិយាយចំទៅតកតជាមួយនឹងគុណភាពវាប្រហែលបានរាប់ឆ្នាំ10តាំងទៅ20ឆ្នាំណាបានខូចវាងាយខូចទេលើកលែងតែយើងទុកហាលថ្ងៃចោលអីចឹងទៅអាហ្នឹងបានវាឆាប់ខូចគុណភាពហើយលហែកអីចឹងហើយតកតជាមួយនឹងការផ្លាស់ប្ដូរវាតម្លៃនេះគាត់ថា soft top នឹងមួយតម្លៃ 3,000 ដុល្លារបងប្អូនអរគ្នាគាត់នេះនេះដបូលនេះដបូលតម្លៃ 3,000 បាទអាហ្នឹងមើលទៅតាមកន្លែងទៀតកន្លែងខ្លះអាចលក់4,000ទៅ5,000ដុល្លារគាត់ថាដបូលវាហ្នឹងបាទវាទៅតាម material បាទគេថាវត្ថុធាតុដើមដែលគេផលិតហ្នឹងហើយចាក់ square យើងដើរទៅខាងក្នុងតិចទៀតតិចទៀតបងប្អូនបានឃើញហើយឡានបើ Range Rover Vogue ឆ្នាំ2024ដែលប្រទេសកម្ពុជាយើងគឺយកប្រើបាទនេះឡានតូចប្រភេទ Sedan ហើយឡាននេះជាប្រភេទ SUV បាទយើងជាប្រើវិសាសាមញ្ញៗថាឡានគ្រួសារណាបាទឡានទាំងអស់នេះគឺសុទ្ធតែជាឡានសវិសបាទឡានសវិសឡានគេយកមកសវិសឬមួយក៏ជាប្រភេទឡានដែលមានបញ្ហាបងប្អូនអរគ្នាឃើញទេសុទ្ធតែជាប្រភេទឡានដែលមានបញ្ហានេះមកយើងនិយាយចំទៅសុទ្ធតែឡានបញ្ហាបញ្ហាប្រអប់លេខបញ្ហាប្រាំងបញ្ហាបូមបញ្ហានេះបញ្ហានោះចឹងណានេះបងប្អូនអរគ្នាមើលដោយឡាន Range Rover Discovery មួយនេះចឹងណា This vehicle is not for sale. See the dealer for retail debt. The sticker must be remain in place until federal use car buyer guide to fix this vehicle. ចឹងឡាននេះគឺបងប្អូនឃើញហើយអត់អាចគឺគេអត់ឲ្យលក់ទេឡាននេះគឺសម្រាប់វាមានបញ្ហាទើបគេអត់លក់សាឡាន second hand ណារងចាំមើលឡាយបងយូហើយជំរាបសួរបងអភីអបងអភីអហ្នឹងហើយបាទសួស្ដីបងអរគុណច្រើនសម្រាប់ការរងចាំមើលឡាយព្រោះអីដូចខ្ញុំនិយាយពីដើមអញ្ចឹងអត់សូវមានបានមានពេលទំនេរច្រើនវល់បាទអញ្ចឹងក៏ខ្ញុំឃើញឡានច្រើនក៏ខ្ញុំឆ្លៀតពេលមកឡាយឲ្យបងប្អូនបានឃើញឡានថ្មីថ្មីតម្លៃ option បាទដែលថាបងប្អូនបានឃើញឡាននៅសហរដ្ឋអាមេរិកហើយតម្លៃខ្ញុំជឿថាអត់ថ្លៃទេឡាននេះហើយឡាននេះគឺអត់មាន mark up ពីតម្លៃពីលើទេបាទគឺសុទ្ធតែជាតម្លៃ MSRP ទាំងអស់មានន័យថាតម្លៃដែលគេខាង dealer គេ set មកហ្នឹងហើយគឺគេអត់មាន mark up តម្លៃទេហើយតម្លៃនេះតែតូនជាមួយតម្លៃ sticker ពេលខ្លះបើសិនជាអ្នកលក់គាត់ស្រួលយើងអាច negotiate បាន4-500ដុល្លារទៀតអាហ្នឹងយើងចរចាមួយគេណាហ្នឹងហើយប៉ុន្តែតើតោងជាមួយនឹងតែគេថាភាគរយនៃការជោគជ័យយើងចរចាទៅគេចោះយើងគឺវាមានតិចណាបាទមានតិចណានេះជា Range Rover Defender ឡាននេះអូ my god ញាក់តែម្ដងឡាននេះ black on black ណាខ្មៅលើខ្មៅបាទយើងនិយាយភាសាខ្មៅក្នុងខ្មៅក្រៅហើយដៃយកូនស្បៃទៀតឡាននេះហ្នឹងហើយឥឡូវយើងទៅមើល option ឡាននឹងទាំងអស់គ្នាវ៉ាវនេះដាក់ជော်នៅឡាននេះទៀតនេះមានជော်ឡាននេះទៀតឡានផ្សេងផ្សេងអត់មានទេណាបាទនេះវីដេអូជាកញ្ចប់ package full option អញ្ចឹងបាទមាន fog light នៅទីនេះហើយនឹងជាគៀងគុជបាទតម្លៃវាញាក់ដែរបាទ210,000ជាង213,000ជាងឡាននេះជាប្រភេទឆ្នាំ2024 110 V8 បាទហ្នឹងហើយម៉ាស៊ីន8ឡាននេះមិនមែនម៉ាស៊ីន2ហើយក៏មិនមែនម៉ាស៊ីន6ដែរគឺម៉ាស៊ីនផឹកសាំងបាទបាទ V8 ញាក់ដែរណាអាមិញខាងក្រុងពោខ្មៅអានេះខាងក្រុងពោរៀងដូចករត់បាទកាត់ករត់ហើយនេះបងប្អូនអស់ហ្នឹងធ្វើឡានប្រភេទ Range Rover ឬក៏ឡានថ្មីថ្មីមកគឺគេដាក់នេះ
បាទជំនួយឡានទាំងអស់ដើម្បីការពារថ្មកុំឲ្យវាមានការបាទយើងដឹកតាមឡានទៅវាប៉ះនឹងឡាននេះ2024ឡាននេះមិនសិន8ដែរដូចគ្នាបាទហើយនេះកន្លែងសូរូមមួយទៀតតោះយើងទៅមើលសូរូមស្អាតស្អាតណាស់បងអូនចង់បងមានអីបងកំងទៅបាទព្រោះអីតម្លៃគឺខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាហើយដូច្នេះវាអត់មានអីជាអាចកំបាំងថាអូបងអត់ដឹងតម្លៃឡាននឹងប្រមាណបងចង់ដឹងបងចង់អីខ្ញុំបានប្រាប់ហើយព័ត៌មានឡានខ្លះយើងខ្ញុំប្រហោះចោះចោះចឹងណាបងបាទខ្ញុំដើរចោះចោះព្រោះអីឡានវារាប់រយគ្រឿងនៅនេះខ្ញុំអត់អាចដើរទាំងអស់អីហើយមួយវិញទៀតខ្ញុំនិយាយខ្ញុំហត់ដែរហ្នឹងហើយបងប្អូនអរគ្នាអូខេឥឡូវយើងនេះនៅក្នុងនេះមានឡានច្រើនបាទនេះវាមានឡានថ្មីមានឡានមកទឹកបាទ Defender មួយនេះប្រហែលជាសូលប្រហែលជាបានលក់បាត់ហើយតែគឺបងប្អូនអរគ្នាមើលកាលាកង់បាទនេះគឺបានថាជិះ off road ក៏អេមដែរឡាននេះបាទ off road ស្រួលមែនតើជាប្រភេទ brand របស់ Goodyear បាទរង្វង់វាប៉ុន្មានចេះរង្វង់20បើយ៉ាងនេះរង្វង់20បាទស្អាតមែនតើតម្លៃជាង90,000ដុល្លារបងប្អូនអរគ្នាហ្នឹងបងឃើញទេនេះតម្លៃខ្ញុំប្រាប់ហើយអញ្ចឹងយើងគ្រាន់តែបូកសេវាដឹកជូនតាមទឹកឬមួយក៏តាមអាកាសបាទឬមួយក៏សេវាយ៉ាងម៉េចហើយនឹងតាក់ទងជាមួយនឹងបាទពុនមកពុននៅសហរដ្ឋអាមេរិកហ្នឹងហើយនឹងពុននៅសហរដ្ឋអាមេរិកមួយទៀតប្រែបងប្អូនឯគាត់ចំណាប់អារម្មណ៍លើឡាននេះខ្ញុំជឿជាក់ថាគាត់មានបាត់ចិត្តហើយតើគាត់មានបាត់ចិត្តគ្រប់គ្រាន់ថាអូឥឡូវឡាននេះយើងយកទៅប្រហែលជាចាយអស់6 8 100,000អញ្ចឹងទៅហោះអញ្ចឹងគាត់មានបាត់ចិត្តគាត់អាចជិះបានតែប្រភេទឡាននេះសុទ្ធតែជាប្រភេទឡាន VIP ហើយបាទយើងអាចយកចូលក្នុងតម្លៃណាមួយបានទេប៉ុន្តែបើសិនជាយើងយកឡាននេះយកទៅប្រើជាលក្ខណៈឡានរបស់រដ្ឋាភិបាលបាទដូចជារបស់ក្រសួងរបស់អីណាមួយអញ្ចឹងក៏អាចយកទៅបានដែរបាទអញ្ចឹងយើងយកទៅគ្រាន់តែក្រសួងគាត់ធ្វើការងារតាមបច្ចេកទេសរបស់គាត់អរគុណច្រើនបងបងខឿនបាទនេះបងប្អូនឃើញនៅនេះមួយគ្រឿងជាប្រភេទឡាន Range Rover Evoque ឆ្នាំ2024ពណ៌សបាទ highlight sport តែម្ដងឡាននេះគឺដបូលខ្មៅបាទតួសដបូលខ្មៅហើយពណ៌ជាប្រភេទពណ៌សមានកម្មៃនៅខាងក្នុងបាទកង់ក៏ញាក់ដែរកង់បាទបងប្អូនអរគុណឃើញហើយឡាននេះជាប្រភេទឡានមកទឹកខ្ញុំជឿថាឡាននេះប្រហែលជាឆ្នាំ2024ឬ23ឯងអូខេឥឡូវយើងទៅមើលកន្លែងឡានថ្មីរបស់Range Rover Evoque វិញម្ដងបាទបងប្អូនឃើញអញ្ចឹងនៅក្រៅទីថាអត់ក្តៅក្តៅណាថ្ងៃក្តៅប៉ុន្តែខ្យល់ត្រជាក់អញ្ចឹងវាពិបាកបាទថ្ងៃក្តៅប៉ុន្តែខ្យល់ត្រជាក់តែល្ងាចបន្តិចហ្នឹងគឺខ្ញុំចាប់ដើមយកអាវល្ងាចមកពាក់ហើយព្រោះខ្យល់ធ្លាក់មកវាត្រជាក់តែម្ដងបាទបងប្អូនណែគាត់ពងតាមដានទស្សនាណាបងប្អូនហូបអាហារពេលព្រឹកហើយនៅបងបាទខ្ញុំបាយកាមេរ៉ាបងប្អូនបានឃើញឡាននេះមួយឡាននេះគឺជារបស់កំរនេះ Lexus LX570 គឺជារបស់កំរនៅនេះហើយអត់សូវសបោទេហ្នឹងហើយអត់សូវសបោទេណាឡាននេះណាមិនដឹងថាយ៉ាងម៉េច
ហើយមួយវិញទៀតគឺ Longser Longser សឹងតាជិះ5ខែបានឃើញមួយគ្រឿងបាទអញ្ចឹងនៅនេះអត់ស្ូវសម្បោ567ទេបងកកដាបាទសុខសប្បាយបងសុខសប្បាយអរគុណច្រើនមកអរគុណសម្រាប់ការសួរនាំបាទហើយនេះគឺជាឡានភ្ញៀវដែលគាត់យកមកសវិសបាទគាត់សវិសដូចជាដូរទឹកស្អំដូរស្បែកប្រាំងដូរប្រេងម៉ាស៊ីនបាទឬមកក៏ធ្វើអីផ្សេងផ្សេងអញ្ចឹងហ្នឹងហើយអូខេខ្ញុំចង់បង្ហាញបងប្អូនបន្តិចតាក់ទងជាមួយនឹងលេខ25នេះគឺជាពុនផ្លូវហ្នឹងហើយគឺជាពុនផ្លូវរបស់ឡានអញ្ចឹងឡាននីមួយៗនៅអាមេរិកនេះអត់មានបិទ sticker នៅលើកញ្ចក់អីច្រើនដូចយើងនៅស្រុកខ្មែរទេបាទអញ្ចឹងគឺអ្វីដែលគេធ្វើគឺគេមើលនេះយើងបង់ពុនផ្លូវហើយគឺគេឲ្យ sticker យើងមកអញ្ចឹងណាទៅតាមទំហំម៉ាស៊ីនឡានទៅតាមប្រភេទឡានបាទហើយនឹងទៅតាមឆ្នាំដូច្នេះមួយ sticker មួយនេះតម្លៃចូល500ដុល្លារណាបាទចូល500ទៅតាមប្រភេទឡានទៀតណា500 300 400បាទខ្លះអាចចូលដល់1000 sticker មួយហ្នឹងហ្នឹងហើយហើយបើសិនជាបាត់sticker ហ្នឹងយើងទៅទៅតែងនៅកន្លែង DMV ភាសាអង់គ្លេសថា DMV ឬមួយក៏ភាសាខ្មែរយើងគេហៅថាក្រសួងសាធារណការដឹកជញ្ជូនណាឬកន្លែងណាដែលមានសេវាហ្នឹងអញ្ចឹងយើងត្រូវចាយអស់30ដុល្លារទៀតដើម្បីបានអាហ្នឹងអញ្ចឹងយើងត្រូវចាយលុយច្រើនដូច្នេះហើយនៅនេះពេលខ្លះក៏មានលួចអាហ្នឹងគេមានគេលួចណាបាទហ្នឹងហើយអញ្ចឹងខ្ញុំចង់បង្ហាញឲ្យបងប្អូនបានឃើញកន្លែងហ្នឹងបន្តិចបានយល់កន្លែងហ្នឹងបានច្រើនបន្តិចបាទស្អាតដល់ហើយបងអរគុណច្រើនបងអរគុណអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះយើងបានមកដល់កន្លែងឡាន Range Rover Vogue ឆ្នាំ2024ហើយណានេះមកជួរនេះគឺទៅទាំងអស់ហ្នឹងគឺសិតតែវោកហើយបាទអញ្ចឹងយើងមើលតាកៀកគាត់សិនណាយើងមើលតាកៀកសិនណាស្អាតប៉ុណ្ណាតោះហើយវាមានទៅតាម option បាទបងប្អូនមើលតាយ៉ាងទៅដឹងហើយបាទឡានខ្លះមាន2ពណ៌ឡានខ្លះមាន1ពណ៌បាទនេះមានពណ៌សមានពណ៌ប្រផេះមានពណ៌ទឹកមាសនេះពណ៌ទឹកមាសនេះពណ៌ទឹកប្រាក់នេះពណ៌កដៅប្រមេះបាទហើយនេះពណ៌ទឹកមាសដែរមួយនេះពណ៌សបាទហើយខាងចុងគេមកអស់គឺពណ៌ខ្មៅអូខេខ្ញុំបែរមកខាងស្ដាំដៃខ្ញុំបន្តិចនៅខាងមុខខ្ញុំនោះក៏ជាប្រភេទឡានថ្មីនិងឡានមួយទឹកដែរបាទមានស្ដេះមួយគ្រឿងខាងនោះឡានមួយទឹកបាទហើយមកខាងស្ដាំដៃខ្ញុំក៏ជាប្រភេទឡានថ្មីដែរបាទឥឡូវយើងទៅមើលឡានមួយទឹកបន្តិចបន្ទាប់មកយើងបកមកមើលឡាន Range Rover Vogue យើងវិញម្ដងបាទ Defender នេះឡាន Mercedes AMG យើងមើលឡាននេះឆ្នាំ2021ពណ៌ទឹកបិចបាទប្រភេទ Lexus សំទោស Mercedes GLS 63 AMG បាទឡាននេះគឺអីតាក់ទងជាមួយតម្លៃគឺអត់មាននៅលើនេះទេតែឡានឆ្នាំ2020ប្រហែលប្រហែល10000ម៉ៃគឺអូខេប្រើបានតែ37000ម៉ៃទេឡាននេះណាតែម៉ាស៊ីន8បាទឡាននេះម៉ាស៊ីន8 V4 បាទខាងឆ្វេងដៃរបស់ខ្ញុំនេះក៏ជាប្រភេទស្ដេះមួយគ្រឿងទៀតតែយើងអត់ទាន់នឹង option អូអានេះ GLS 450បាទអូខេអញ្ចឹងយើងមើលឡានមួយទឹកហ្នឹងហើយកន្លែងនេះគឺជាប្រភេទឡានមួយទឹកបាទឡានមួយទឹកឬក៏ pre គេដាក់ pre approval នេះបងប្អូនអរគ្នា pre approval ហ្នឹងគឺ certified owner អញ្ចឹងមានតែឡានគឺឡាន second hand ឡានមួយទឹកយើងអត់ចាំបាច់ទិញទៅយើងអត់ចាំបាច់បង់លុយពន្ធទេបាទឡានដែលគេប្រើហើយឬក៏ឡានដែលជាប្រភេទឡានរបស់ CEO ឬក៏ manager ដែលគាត់ប្រើហើយអញ្ចឹងណាបាទអរគុណហ្នឹងហើយសម្បត្តិអត់អីទេចាំបងចាំជួបគ្នាមានពេលហ្នឹងហើយអញ្ចឹង Defender នេះក៏ជាប្រភេទឡាន pre approval ដែរគឺជាឡាន used car ដែរបាទហើយយើងទៅមើលឡាន
Range Rover Vogue ជើង 2 ម្ដង តម្លៃ វា ប៉ុណ្ណា ហើយ រូប រាង វា sexy ប៉ុណ្ណា Yeah ខ្ញុំ ជឿ ចា បងប្អូន មើល អត់ ឃើញ បងប្អូន ចាំង ថ្ងៃ ចាំង ថ្ងៃ ចាំង មក វា នោះ វិញ អញ្ចឹង ខ្ញុំ ដើរ មក ខាង នេះ វិញ បើ យើង ឃើញ ពណ៌ ទាំង អស់ គ្នា បាទ ឡាន នេះ គឺ ពណ៌ ស highlight ពណ៌ ទឹក មាស នៅ កន្លែង ទ្វារ ខាង ក្នុង ពណ៌ ស បាទ តតង ជាមួយ នឹង តម្លៃ តម្លៃ ខ្លួន គេ ណា ហ្នឹង ហើយ តម្លៃ ខ្លួន គេ បងប្អូន អរ គ្នា 18,150 ដុល្លារ នេះ តម្លៃ ខ្លួន គេ ឆ្នាំ 2024 ប្រភេទ long wheel base ឡាន នេះ បាទ អញ្ចឹង ឲ្យ បាន វា ថ្លៃ ណា បាទ អូខេ អញ្ចឹង ឡាន នេះ ជា ប្រភេទ ឡាន long wheel base ឆ្នាំ 2024 Range Rover Vogue តម្លៃ 180,000 ដុល្លារ បាទ នេះ ពណ៌ ទឹក មាស បាទ ឡាន នេះ តម្លៃ វា តែ 6-10,000 ជាង ទេ 6-10,000 បាទ នេះ ជា ប្រភេទ SWB បាទ Standard Wheelbase ឬ ក៏ យ៉ាង ម៉េច អក្សរ SWB ហ្នឹង ណា បាទ តែ តម្លៃ 6-10,000 តម្លៃ 8-10,000 អូខេ បាទ យើង និយាយ ថា 8-10,000 9-10,000 ដូច ជា តិច មែនតើ ណា បាទ លុយ ច្រើន ណាស់ ឡាន នេះ សំខាន់ ប្រភេទ ឡាន Range Rover នេះ គឺ ជា ប្រភេទ ឡាន Luxury ហើយ ដូច្នេះ បាទ អានេះ long wheelbase ដែរ តម្លៃ 7-10,000 បាទ អញ្ចឹង ឡាន នេះ គឺ សម្រាប់ តែ ប្រភេទ VP បាទ ឬ VP ឬក៏ ពូ បង បង ដែល ជា គាត់ អ្នក មាន សមត្ថភាព គាត់ តែង យក ទៅ ធ្វើ អាជីវកម្ម ឬ មួយ ក៏ សម្រាប់ ការ ងារ របស់ គាត់ អី អញ្ចឹង ណា បាទ ហ្នឹង ហើយ បាទ បង អរគុណ ដល់ ឯង បង ហ្នឹង ហើយ សំខាន់ ឲ្យ បង ប្អូន បាន ឃើញ ថា អូ ឡាននៅ អាមេរិក ណា ប្រភេទ Range Rover នេះ តម្លៃ ប៉ានេះ អញ្ចឹង យើង អាច ដឹង ថា ឡាន នៅ ស្រុក ខ្មែរ យើង តម្លៃ ប៉ាណាយ ឡាន នេះ តម្លៃ 8-10,000 បាទ បើសិន ជា ម៉ាស៊ីន 8 ទៀត ឡាន នេះ វា អាច ចូល 30 ជាង 10,000 ដុល្លារ ខ្ញុំ គាត់ អាច ស្មាន ណា បង ប្អូន នេះ ខ្ញុំ ថា ប្រហែល ជា 40,000 ដែរ ព្រោះ ឡាន នេះ វា ចូល 20,000 ឯហ្នឹង អញ្ចឹង ពុន ប្រហែល ជា ចូល 20,000 ជាង ទៀត ដូច្នេះ វា ចូល 40,000 ដុល្លារ ទៅ កន្លះ លាន បាទ មិន ធម្មតា ទេ ហ្នឹង ហើយ បាទ អូខេ បងប្អូន ទាំង អស់ គ្នា ឥឡូវ មក មើល ខ្ញុំ វិញ ម្ដង យើង មើល ឡាន ឆ្អែត ហើយ មើល ខ្ញុំ ម្ដង និយាយ លេង ហ្នឹង ហើយ តាក់ទង ជាមួយ នឹង ការ ដើរ ធួរ របស់ យើង នៅ ឡាន Range Rover នេះ គឺ ខ្ញុំ បាន បង្ហាញ ឲ្យ បងប្អូន បាន ឃើញ ហើយ គាត់ ថា ខ្ញុំ អត់ ទាន់ បាន ចូល ទៅ ក្នុង Office ដោយ សារ តែ កន្លែង ធ្វើ ការ ខ្ញុំ ខ្ជិល ចូល ទៅ និយាយ ច្រើន អញ្ចឹង ណា ពួក គេ មាន ឡាន Show នៅ ខាង ក្នុង នឹង ដែរ ប៉ុន្តែ ខ្ញុំ អត់ ចង់ ចូល ទៅ ក្នុង នឹង ទេ បាទ កុំ ឲ្យ យើង ចូល ទៅ និយាយ ផង ហើយ គេ ធ្វើ ការ ងារ នៅ ក្នុង នោះ ផង រំខាន អញ្ចឹង ចាំ មើល ខ្ញុំ មាន ឱកាស ក្រោយ ខ្ញុំ ទៅ ថត វីដេអូ នៅ ខាង ក្នុង នោះ វិញ ថត វីដេអូ ទៅ វា ស្រួល ជាង យើង live កាលណា យើង live វា យើង ត្រូវ និយាយ រហូត អញ្ចឹង ណា ហ្នឹង ហើយ តែ យើង ថត វីដេអូ យើង អាច ថត ហើយ ខ្ញុំ អាច បញ្ចូល សម្លេង ទៅ តាម ក្រោយ បាទ ហើយ ហ្នឹង ហើយ បងប្អូន អរ គ្នា ហើយ ខ្ញុំ សង្ឃឹម ថា បងប្អូន បាន ឃើញ ឡាន ល្អ ល្អ តម្លៃ ឡាន ប្លែក ភ្នែក សបាយ អារម្មណ៍ បាទ ហើយ យើង comment លេង អញ្ចឹង ទៅ បាទ បាន score គ្នា ហើយ មួយ វិញ ទៀត បងប្អូន អរ គ្នា តាក់ទង ជាមួយ នឹង ឡាន ណា កាលណា កាលណា កំង គឺ ធម្មតា យើង ធ្វើ ការ កំង ឡាន គឺ មិន យើង អត់ អាច លេង សើច បាន ទេ ឡាន គឺ រថយន្ត តម្លៃ ដូច ខ្ញុំ និយាយ អញ្ចឹង 100,000 20,000 ដុល្លារ ហើយ ឡាន ចូល កន្លះ លាន ដុល្លារ ដូច្នេះ ទាម ទារ ខ្លាំង ណាស់ នៅ ការ ជឿ ជាក់ ទាម ទារ ខ្លាំង ណាស់ នៅ ភាព ច្បាស់ លាស់ កាលណា យើង អត់ មាន ភាព ច្បាស់ លាស់ កាលណា យើង អត់ ជឿ ជាក់ ធ្វើ ការ ងារ នឹង អត់ កើត ទេ ដោយ សារ តែ អី គឺ គេ យក លុយ យើង ទាំង ម៉ឺន យក មក ឲ្យ យើង ដើម្បី ធ្វើ ការ តែង អីវ៉ាន់ ហ្នឹង ណា ហ្នឹង ហើយ ដូច្នេះ ដូច ខ្ញុំ និយាយ អញ្ចឹង ការ ងារ របស់ ខ្ញុំ គឺ ច្បាស់ លាស់ ការ ងារ របស់ ខ្ញុំ គឺ ពិត ប្រាកដ ហើយ ទំនិញ ឬ មួយ ក៏ រថយន្ត ដែល បងប្អូន បាន កម្មង់ តាម រយៈ ខ្ញុំ គឺ ខ្ញុំ ដឹក បាន ដល់ ស្រុក ខ្មែរ ដោយ សុវត្ថិភាព
ដល់មិនមានបញ្ហាអីទេហ្នឹងហើយមានតែប៉ុណ្្នឹងហើយខ្ញុំក៏អរគុណច្រើនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនទាំងអស់គ្នាទស្សនាការ live របស់ខ្ញុំហើយខ្ញុំក៏អរគុណដល់បងបងបងប្អូនដែលគាត់គ្រប់គ្រងសេវារបស់ខ្ញុំដែរហ្នឹងហើយសូមមេត្តាបន្តការគ្រប់គ្រងបន្តទៀតខ្ញុំនឹងព្យាយាម update តកតងជាមួយនឹងផលិតផលនិង update តកតងជាមួយនឹងរបៀបរបបនៅក្នុងការប្រើប្រាស់នៅក្នុងការថែរក្សាឲ្យបងប្អូនយើងប្រើរបស់ប្រើរថយន្តហើយមានគេហៅថាអាយុកាលប្រើបានយូរបាទមានអាយុកាលប្រើបានយូរណាស់ហ្នឹងហើយយើងចង់យកបដូរគ្រឿងមួយហើយ3ខែក្រោយយើងដូរមួយទៀតទេហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហារថយន្តមានបញ្ហាអត់ដឹងថាប្រើប្រាស់យ៉ាងម៉េចថែរក្សាយ៉ាងម៉េចឲ្យល្អ inbox មកខ្ញុំមកណាឬមួយក៏ឆានមក Telegram របស់ខ្ញុំក៏បានដែរខ្ញុំមានក្នុង page បងប្អូនអាចឆានមកបានខ្ញុំរីករាយស្វាគមន៍ក្នុងការឆ្លើយប្រាប់ទៅវិញនិងផ្ដល់ជាមតិយោបល់ជូនបងប្អូនទាំងអស់គ្នាទាំងអស់នៅប្រទេសកម្ពុជាឬមួយក៏នៅក្រៅប្រទេសមិនថានៅកូរ៉េនៅជប៉ុននៅថៃអូខេហ្នឹងហើយអរគុណច្រើនអរគុណច្រើនអរគុណច្រើនខ្ញុំសង្ឃឹមថាយើងនឹងជួបគ្នាក្នុងវីដេអូក្រោយថ្មីថ្មីឆាប់ឆាប់អូខេហ្នឹងហើយអញ្ចឹងខ្ញុំសូមបញ្ចប់ការ live របស់ខ្ញុំតែត្រឹមនេះជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាយបាយបាទបាត់នៅនៅបាត់ហើយបាយបាយ